ចាសូមគោរពបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកដល់វត្តវិឡូចាគឺបងប្អូនខ្មែរគាត់អញ្ជើញមកអញ្ជើញខ្ញុំមកចូលរួមសូមងាកមកនេះគ្រប់ថ្ងៃថាកម្មវិធីវត្តវិឡូនៅថ្ងៃនេះតែបងប្អូនមួយចំនួនគាត់តែងតែកើនរឿងប្រទាំងប្រទើហ្នឹងគឺថាវត្តថ្ងៃហ្នឹងគឺរីអូផិនមានន័យថាចាប់ដើមថាដំណើរការធម្មតាវិញនៅសាលតាមគឺបងប្អូនគាត់តាមប្រមាណហើយមុននៅសាលបិទវិសាតែមានរឿងញ៉ាំងតឡាកាឥឡូវក៏តឡាកាគេឲ្យបិទ10ថ្ងៃឥឡូវចាប់ដើម10ថ្ងៃគម្រប់បើកវិញធម្មតាតែខ្ញុំក៏អត់មិនមែនជាអ្នកដែលដឹងរឿងហ្នឹងឯងគាត់ថាមកចូលរួមក្នុងកើនបិចបងប្អូននៅក្នុងទីនេះដើម្បីឲ្យឃើញថាវត្តនេះបើកវិញដំណើរការវិញចាខ្ញុំក៏ចង់ជម្រាបតបប៉ុណ្ណឹងឲ្យខ្ញុំនឹងថតរូបភាពឲ្យបងប្អូនមើលតាមមានន័យថាកន្លងមកក៏តាមតែទាំងអស់គ្នាដឹងហើយថាវត្តនឹងបានមានរឿងជាមួយនឹងគណៈកម្មការនិងព្រះសង្ឃក៏បានឡើងតឡាការឡើងតឡាការគេកាត់ឲ្យគណៈកម្មការនឹងជាអ្នកគ្រប់គ្រងវត្តនឹងគឺមានន័យថាឈ្នះចឹងតែប៉ុណ្ណឹងទេតែថ្ងៃនេះខ្ញុំអត់ដឹងទេខ្ញុំគ្រាន់តែជាអ្នកមកយកចូលរួមក្នុងការមុនគ្នាចាមកមើលដូចជាញាតិញោមផ្សេងទៀតដែរចាខ្ញុំក៏ដូចជាញាតិញោមផ្សេងទៀតដែរចាគឺមកចូលវត្តមកចូលរួមក្នុងចាគឺមកធ្វើបុណ្យធ្វើទានដូចតែញាតិញោមផ្សេងដែរណាបងប្អូនចាឥឡូវចាខ្ញុំកណាសូមបង្វែរទឹះទៅញាតិញោមចាចានឹងបងប្អូនខ្មែរដែលគាត់ចូលរួមនៅក្នុងកម្មវិធីវត្តថ្ងៃនេះចាខ្ញុំចង់ឲ្យបងប្អូនជួយแชร์ដើម្បីវត្តនេះនិយាយទៅធំមែនតើចាដីក៏ធំសាជាអនាគតខ្មែរយើងល្អសាវិប្រវត្តធំអញ្ចឹងស្រួលក្នុងការយើងធ្វើបុណ្យទានដើរមកលេងអីអញ្ចឹងវាមាននិយាយទៅធំមែនតើធំមែនតើដីផាគីងច្រើនមែនតើចាននេះខ្ញុំចង់ឲ្យបងប្អូនចាចែកជូនមើលចាននេះបងប្អូនលោកយាយលោកតាចាឧបាសកឧបាសិកាចាឲ្យនឹងប្រសងជាច្រើនព្រះអង្គគេដូចថាប្រសងទាំងអស់ហ្នឹងក៏គាត់មកពីវត្តផ្សេងផ្សេងដែរកណាននេះមកពីវត្តផ្សេងផ្សេងទេហើយគាត់ថាថ្ងៃហ្នឹងគេចាប់ដើមរីអូប៉ិនមានន័យថាដំណើរការឡើងវិញដំណើរការឡើងវិញតាមរបៀបច្បាប់នៅស្រុកអាកាំងចានេះខ្ញុំក៏អាចចង់ថតតែប៉ុណ្្នឹងទេហើយក៏ចាមានថ្វាយអង្គមដឹកគុណថ្វាយអង្គមដឹកគុណមុនមកពីវត្តផ្សេងផ្សេងក៏មកនៅវត្តនឹងដែរដឹកគុណវត្តផ្សេងផ្សេងដែរដូចតែខ្ញុំកណាក៏មកពី LA ដែរអត់អនដឹកគុណកណាគេឡាង LA ដូចកណ្ណាកិច្ចឡើងតកណ្ណានេះថ្វាយអង្គមថ្វាយអង្គមដេកូនកណ្ណានៅFacebook កណ្ណាណាងកិច្ចឡើងថ្វាយអង្គមតែកូនមកពីវត្តណាវត្តនេះណ៎លឺអត់ប្រអាបងប្អូនគឺប្រសងគាត់មកពីនិមន្តមកពីវត្តឆ្ងាយឆ្ងាយដើម្បីចូលរួមកម្មវិធីវត្តវងវត្តអីវត្តខេមរៈពុទ្ធីការាមចាំតាមមានអ្នកកសែតមានអីទាំងអស់ដោយសារតែដូចខ្ញុំនិយាយចឹងសារដោយសារថាមានរឿងដូចថាបងប្អូននៅខាងក្រៅវត្តហ្នឹងគាត់មិនសុខចិត្តឬក៏ដូចមានប្រសងតាមតែលឺតែសំឡេងនៅក្នុង Facebook ប្រហែលថ្ងៃហ្នឹងសារគឺគាត់តវ៉ាអញ្ចឹងខ្ញុំក៏ជាអ្នកដែលចង់ដឹងគេថាចូលរួមហីបានចាចាថាដូចនេះមានបងប្អូននៅខាងក្រៅគាត់ក៏អត់ពេញគេថាអត់ពេញចិត្តក្នុងការរៀបចំគណៈកម្មការនឹងអញ្ចឹងនឹងខ្ញុំគ្រាន់តែចង់ថតឲ្យបងប្អូនមើលទេខ្ញុំកិច្ចឡើងគ្រាន់តែជាប្រជាជនខ្មែរធម្មតាចាយនៅកលើកទី1ដែរដែលខ្ញុំបានមកដល់វត្តនឹងចា
นี่គាត់នៅខាងក្រៅខ្ញុំគ្រាន់តែចង់ថតបន្តិចបន្តួចឲ្យបងប្អូនមើលឯងចាចាគាត់ថាដូចថាតាមតែតឡាកាគេកាត់ហ្នឹងឲ្យគណៈកម្មការនៅក្នុងវត្តហ្នឹងគ្រប់គ្រងវត្តចាដឹកគុណតែ2អង្គហ្នឹងអត់បានគ្រប់គ្រងនៅក្នុងវត្តទេអាហ្នឹងក៏ឲ្យចាញ់តាមតែសាដឹកការចាហើយទៅនេះនៅខាងក្រៅខ្ញុំថតបន្តិចទៅចុះអត់តតច្រើនទេថតបន្តិចនៅក្រាំងក្រៅចុះពួកចាថតថតតបន្តិចចុះចាថតខាងក្រៅឲ្យទេបងអាយុស្ដាច្បាស់ទៅគណៈកម្មការនឹងជិះជឿនកម្លាំងពលកម្មខ្ញុំអត់ចាចាខ្ញុំមកដល់គៀក្នុងវត្តទៅអត់ឲ្យទេគណៈកម្មការដែរដើមអូនតែតែផាត់វិញមកអត់ទេខ្ញុំកុំចូលគេចានេះគាត់នៅខាងក្រៅចាខ្ញុំក៏ថតឲ្យទៅមើលខាងក្រៅតាមានអ្នកដូចតាអត់គ្រប់អត់ពេញអត់ក៏យល់ព្រមហើយនឹងអ្នកដែលយល់ព្រមខ្ញុំមានតែចង់អីទេគាត់ចង់ឲ្យមើលថានេះគាត់អត់យល់ព្រមទេនៅខាងក្រៅអញ្ចឹងអ្នកនៅខាងក្នុងគាត់យល់ព្រមចាយទៅតឡាកាក៏គេបានកាត់ឲ្យអ្នកខាងក្នុងនឹងគ្រប់គ្រងវត្តចាអ្នកខាងក្រៅចាគឺគាត់អត់តន់គេថាអត់តន់ពេញចិត្តចាអញ្ចឹងប្រទេសអាមេរិកគាត់មានសិទ្ធចាគាត់មានសិទ្ធចាគាត់មានសិទ្ធក្នុងការមិនកុំនិយាយខ្ញុំមិនដឹងខ្យល់ខ្ញុំមិននឹងទេដែរអត់នោះរឿងរបស់ខ្ញុំផ្សេងរឿងរបស់ខ្លួនឯងផ្សេងខ្ញុំមកនេះមិនមែនមករឿងហ្នឹងទេអោខ្ញុំមានសិទ្ធ It is my freedom I have my right to speak Do I do your right to speak I have my right to speak Right is United States ខ្ញុំមានមកជួយទេខ្ញុំមកថតទាំងអស់គ្នាខាងក្នុងខ្ញុំថតព័ត៌មានជប់តនិយាយមកទៅទៅក្រឡាយើងអ្នកនៅខាងក្រៅខ្ញុំនិយាយក៏គាត់អត់បានទេគាត់ថាគាត់មិនអោយខ្ញុំនិយាយទេចាអត់អីបងប្អូនចាកុំប្រកាន់នេះជាខ្មែរខ្ញុំគ្រាន់តែអឺធម្មតាទេយើងមិនអាចថាខ្មែរជ្រូកគ្នានឹងខ្មែរចេះសាមគ្គីមិនមែនចឹងទេធម្មតាទេរឿងរ៉ាវតកើតយូរយូរទៅពេលណាយើងចាប់ផ្ដើមនំគ្នាជួយយកការពិតទៅទាំងអស់គ្នានឹងសមស្របមកវិញអញ្ចឹងខ្ញុំមកនេះដោយសារតែខ្ញុំចង់ឲ្យដឹងថាខាងក្រៅគឺជាអ្នកណែមិនពេញចិត្តខាងក្នុងគឺជាអ្នកពេញចិត្តប៉ុន្តែអ្នកដែលពេញចិត្តខាងក្នុងគឺតឡាកាបានសម្រេចឲ្យឈ្នះតឡាកានៅអាមេរិកាំងចាអញ្ចឹងខ្ញុំគ្រាន់តែជាអ្នកកណ្ដាចាគាត់ថាកណ្ដាអត់មានសិទ្ធិញ៉ៃចាអ្នកកណ្ដាមិនថាអត់មានសិទ្ធិញ៉ៃខ្ញុំឲ្យ my right to speak មានន័យថាខ្ញុំមានសិទ្ធិគ្រប់គ្រាន់ពីព្រោះខ្ញុំក៏ជាខ្មែរម្នាក់ដែរមិនសម្ងាត់ខ្ញុំជាជនជាតិអាមេរិកាំងម្នាក់ដែរចាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនមើលតិចចាសូមឲ្យតែប្រសងនៅខាងក្នុងគាត់មានច្រើនអង្គមិញណាចាចានេះគឺជាបងប្អូននៅខាងក្នុងគាត់អ្នកពេញចិត្តអញ្ចឹងតាមមួយណាបងប្អូនគាត់មើលគាត់នឹងខ្ញុំពេញចិត្តជាងគេគឺទលំទលីដីធំណាបងប្អូនវត្តធំមែនទេចាគេមិនមែនថាបំបត្តិវត្តទេគេឲ្យគណៈកម្មការនឹងគ្រប់គ្រងវត្តចាសុខសบายសុខសบายតែអ្នកខាងក្រៅនឹងយើងមិនថាគាត់មិនល្អទេគាត់មិនពេញចិត្តនឹងរងការសម្រេចចាជាយើងត្រូវតែឲ្យគេហៅថាច្បាប់នៅស្រុកនេះគេមានសិទ្ធិគ្រប់គ្រាន់យើងក៏មានសិទ្ធិគ្រប់គ្រាន់ចង់និយាយថាគាត់មិនមែនថាគាត់មិនល្អទេគាត់ល្អគ្រាន់តែគាត់មិនពេញចិត្តក្នុងការសម្រេចរបស់តុលាការចាគាត់នៅខ្ញុំប៉ុណ្្នឹងក៏គាត់ស្ដីខ្ញុំដែរចាគាត់អត់ជល់ពីច្បាប់ចាប្រទេសមានច្បាប់តិចគាត់មានសិទ្ធិ freedom of speech everything is freedom of speech ចាខ្ញុំចង់ថតនេះសោះមកថ្ងៃទៅចាស់
ta tới mà ngay ngon mà mình ngay chứ chứ xa nơi Long Beach Pleasure Village nơi Long Beach Pleasure Village lực tìm mùi đai bọt nếp nhông còn mà lực tìm mùi đấy ná dạ và xong có bàn đường môn cho từ khăn ông vọt ai cho từ vọt dạ nếp và xong có bàn dạ đường môn cho từ khăn ông vọt hay nếp bộ quát ọt còm trô dạ nhóm mà này dễ ai quát ọt còm trô này cứ chia sắt rải bia bình linh nơi American cái thời chẳng bây giờ anh bình cho cầm trâu dân anh miền à speak die cha nhóm con cả na nhóm con tại này dễ tam để chấp bắp American cha miền ta quật mình cầm trâu quật chia mình đâu mình lo tới quật lo tại quật anh bình cho con cá cắt nhưng con miền sắt con cá này dễ tại này càng con sắt tận này cầm trâu cha cầm trâu nó cứ cầm trâu kia à riệp chăm miền này ta cục cung đã cả nhà cam ca vót nắng nằm bay cục cung thả bị ca nằm bay co sang vót anh nắng tam tài cái lăng tài là cá cái cật dây trắng nè hay cái nhóm này cả đá tê qua nhóm này cả đá nắng máu có ta cái nhóm mặt đằng rường nhóm đằng rường có cái nhóm mặt đại mà vót nắng à nhóm đằng rường mình cái nhóm mặt đằng rường và tê American cái miền chấm áp chả ớt ấy chả nghĩa na có miền là con ông ca này dày sợ này kê mình hơi cái hơi chấm áp bây giờ dây rừng nẹ miền lùi nẹ cro ớt trời ấy phố sợ này bây giờ nẹ cro dân tân ai tẹt tôn rắc cái ai chua giờ chả kê mình sơ pra phí xa nẹ miền nẹ cro ấy bởi nè cro dương ai tờ rót cái chuôi cướp về sàn nơi rót nè cái gì riêng tờ lá cá ăn miên dầu lôi cha bởi dầu lôi anh đang miên rót ẩm rồi cang nghe tờ lá cá nó cái bật vào bay buôn máu ngỏ chẳng mà ăn ấy còn ai miên sứt cướp con trong cái này dễ nè cứ chia bát tè ẩm rồi cang cái ao sứt cướp con trong cái tò va trong cái sai hay nhom chong phá bằng ôn đã cái sai cái tò va ní cứ chia sắt bây giờ tập tay nè bây giờ mình căng xà chẳng ai dương thất thải ở ao vậy nè nhom sông châu không hoạt hoạt thầu má bóng bầu nơi nhom sông thót thầu mình tan xà nhom nhom mau vọt ni lực tì mùi nay thọp khơn bóng ôn ở chùm rung chùm ra cha tràn đòn ai còn lăng thà lá cá được chùm ni gì chăng cha chùm mau còn chỉ nét châu rùm tê cha còn là phát thà miền nét còn trâu được khổng vọt nâng nét mình bình chất mình thay cái bàn lăng thà lá cá sắp ở ai cha sọc ni còn miền sất cực quan khổng ca ni gì đây chắc nhom còn trăng pháp và phần năng ấy sao mình miền tao khăm ai bảy lục đi khăm ai bảy bảy cái hậu lật tì bị chia tập tay cái nào lật tì bị chia tập tay cứ từ miền nè bình chất rồi mình bình chất
សាខ្ញុំគ្រាន់តែមកហ្នឹងដើម្បីចែកជូនដំណឹងប៉ុណ្ណឹងហើយណាមួយខ្ញុំក៏ចង់មកវត្តនឹងជួយឲ្យតែខ្ញុំអត់មានពេលចាខ្ញុំអត់មានកម្មត្រូលខាងអ្នកឈ្នះឬអ្នកចាញ់ទេចាខ្ញុំកិច្ចឡើងចាគឺក្នុងនាមជាខ្មែររូបរួមចាមិនបានថាគ្រប់ត្រូលអ្នកឈ្នះក៏គ្រប់ត្រូលអ្នកចាញ់ចាគឺមិនគ្រប់ត្រូលខាងណាទាំងអស់ចាសូមតែគ្រប់ត្រូលមួយទេខ្មែរតែមួយចាថ្ងៃនេះគាត់មិនតន់តែមួយគាត់អីដែរថ្ងៃក្រោយនឹងតែមួយចាគឺនៅវត្តវិឡូអឺឡងបេចាងហើយវត្តអឺខេមរៈពុទ្ធការាមខេមរៈពុទ្ធពុទ្ធិការាមអញ្ចឹងនឹងខ្ញុំគ្រាន់បញ្ជាក់ថាខ្ញុំមកក្នុងនាមជាញាតិញោមចូលរួមទេសាមិនបានគ្រប់ត្រួតអ្នកក្នុងវត្តក៏មិនបានគ្រប់ត្រួតអ្នកក្រៅវត្តដែរគ្រប់ត្រួតក្នុងនាមខ្មែរតែមួយចាមិនអីទេចាមនុស្សយើងមិនពេញចិត្តថ្ងៃក្រោយនឹងពេញចិត្តទៅវិញទៅមកចាពីព្រោះវត្តខ្មែរគឺជាវត្តសម្រាប់ពុទ្ធបរិស័ទពីព្រោះវត្តនេះល្អដីធំចាខ្ញុំនិយាយតាមវត្តនៅក្រុងមិនងាយរោទេដីធំអញ្ចឹងចាអនាគតគឺសម្រាប់កូនខ្មែរបើបានចូលលើគ្នាច្រើនទៅកសាងពហិបានធំមានកន្លែងដើរលេងស្រួលដែរចានេះគឺជារឿងល្អមួយអញ្ចឹងខ្ញុំសូមឲ្យបងប្អូនខ្មែរអត់ចូលរួមឲ្យបានច្រើនចាពីព្រោះវត្តមិនមែនជាចំណងបុគ្គលអនាគតរបស់បុគ្គលណាជាបុគ្គលរួមចាបុគ្គលរួមយើងគួរតែគិតប្រយោជន៍រួមល្អជាងមែនទេចាទោះបីយើងឈ្នះទៅក៏មិនដឹងយកធ្វើអីនៅតែវត្តដែរចាយើងចាញ់ក៏វានៅតែវត្តដែរខ្ញុំគិតថាយើងដាក់ខ្លួនចូលគ្នាទៅល្អជាងបើតាវត្តនឹងលក់ទៅជាមិនមែនវត្តអានោះមកខុសតែវត្តនៅតែជាវត្តអញ្ចឹងខ្ញុំគ្រាន់តែប៉ុណ្្នឹងឯងក្នុងការបញ្ចេញមតិនាងខ្ញុំចាខ្ញុំគិតថានរនេះកោសាងល្អជាងព្រោះវត្តនៅតែវត្តចាទើបបីអ្នកណាកាន់ក៏នៅតែវត្តប៉ុន្តែសំខាន់គណៈកម្មការគេមានណាអ្នកកាន់លុយត្រឹមត្រូវចាហើយក៏ចាចាណែបន្តិចទៅក៏ដូរចោលដូរឡើងហើយសំខាន់យើងឲ្យមានច្បាប់កាន់កាប់ច្បាប់ហ្នឹងគឺគណៈកម្មការហ្នឹងចាកាលណាយើងអត់មានច្បាប់វាអាចមានលុយកសាងវត្តដែរហើយញាតិញោមដែលចូលមកក៏មិនបានតែគេថាបានដល់ចិត្តតែបងប្អូនខំប្រឹងរលុយចានេះខ្ញុំគ្រាន់ណានេះជំរាបត្រួតត្រួតបងឡាងឡាយទាំងយប់ហ្មងចាខ្ញុំអត់មានចង់ឡាយឯងគាត់ឡាយបន្តិចបន្តួចឯងសម្រាប់តាវត្តនៅស្រុកអាមេរិកហ្នឹងគាត់មានរឿងជំរងជំរាបតែនេះខ្ញុំគ្រាន់ចង់ថាចាវត្តគឺជាវត្តខ្មែរយើងចូលរួមទាំងអស់គ្នាទៅចាមនុស្សយើងពេញចិត្តមិនពេញចិត្តក៏លោកប្រុសលោកស្រីនិយាយអស់ទៅគឺកាត់ប្រយោជន៍ជាធំចាស់ចាតែប៉ុណ្ណឹងឯងខ្ញុំមិនបានជាអ្នកគ្រប់គ្រងក្នុងវត្តខ្ញុំក៏បានគ្រប់គ្រងនេះមិនគ្រប់គ្រងដែរនៅខាងក្រៅដែរចាខ្ញុំគឺជាមនុស្សកណ្ដាលរបស់យើងនៅក្នុងថ្ងៃនេះពិសេសសូមគោរពអញ្ជើញដល់អស់លោកលោកយាយលោកតាពូមីបងប្អូនទាំងអស់តែនៅខាងក្រៅរបស់ទាំងប្រមាណក៏សូមមេត្តាគោរពអញ្ជើញចូលមកបានដើម្បីធ្វើបុណ្យរួមគ្នាបើកនៅទំព័រប្រវត្តិសាស្ត្រថ្មីនៃវត្តខេមរៈពុទ្ធការាមយើងបាទសូមត្រង់ជើងពិសេសសូមគណៈកម្មការយើងសូមជើងចូលក្នុងក្រុមបាទសូមជើងដើម្បីវត្តនឹងធំបងប្អូនមកចាប់តើតាមវិធីមានកិច្ចសម្រាប់ការស្វែងរកព្រះសូមសិលនឹងសូមបុណ្យបាទជាកិច្ចបន្តបន្តបាទពួកយើងឥឡូវនេះមក10ជិតកន្លះហើយបាទថ្ងៃនេះសូមគោរពអញ្ជើញបាទថ្ងៃមុនគេបិទតាមតឡាការ10ថ្ងៃសិនឥឡូវបើកវិញណាបងប្អូនវត្តនឹងបើកវិញហើយថ្ងៃនេះចង់ដែរក៏សូមតាខាងទេវទូចុះបាទនៅវិលេស3នាទីទៀតយើងនឹងចាប់តាមធ្វើកិច្ចសម្រាប់សកលផ្នែកកំពុងព្រះហើយសូមអរលោកតាសម្រួលនៅឥរិយាបថបាទតាមការសំគួរបាទសូមលោកជួយខ្ញុំបាទសូមចាប់ផ្ដើមខ្ញុំបាទជាអាចារ្យទី2នៅក្នុងពុទ្ធវិលោយនេះក្នុងនៅជាតមីនេះពីលោកធានកងជួរមួយនៅលោកតំបន់ជួយមកទៅណាថ្ងៃនេះគឺដោយលោកធានពលវិបាលនឹងធ្វើជាអាចារ្យក្នុងកម្មវិធីនេះ
មកហើយពីបងនៅក្នុងថ្ងៃនេះគឺយើងតែមានតែគោរពទៅតាមវិសាស្ត្រកិច្ចណាមានមកតាមកាត្រៃស្មាតិនសិលហើយក៏ខ្ញុំក៏សូមរួមជាមួយបងប្អូនទាំងអស់ពីទីបងខាងនេះយើងកំពុងនិយាយពីថាទៀតខាងនេះយើងនិយាយពីថាថាប្រព័ន្ធយើងគឺជឿថាប្រព័ន្ធសំខាន់ទៅទៅនិយាយថាយើងថាពីទីបងខាងនេះចាស់ស្វែងរកសពទីនេះក៏មានថាមានទីក៏បតែកម្មិបានគឺតែជិតកតែញ៉ាំក៏មកកើតសំអាចថាបើយកកើតសំអត់ទៅតាមយើងគឺសាសនាហើយក៏មកពុទ្ធឯកបុគ្គលឯកសំយោតែចូលទៅពុទ្ធសាសនានេះគេថាទៅសម្រាប់គាត់ក៏ទៅមានទៅសាសនាវិសាយើងតាមទីសូមបែរតែនិយាយថាបែរតែតាមសំខាន់ទីរបស់ក្រុមលោកសមាជិកឯកសារខាងនោះគឺជាសកលលោកទាំងអស់ថាយើងបាត់បង់ទៅជាបាត់បង់ផ្នែកលោកជាតោសាជីវកម្មទីទៅបែរមកដល់ទីទៀតក៏សំខាន់មកអឺតាមសំចាប់បានមកចាប់បានពីកន្លងដូចថាពេលដែលយើងធ្វើប៉ុណ្ណាជាបកកោទៅទៅយកទៅរកថ្ងៃតោះអារបស់គេថាវាមានកម្លាំងយ៉ាងខ្លាំងដល់ចឹងទៅគេថាមិនបានធ្វើបន្តជាប់តាមមកចឹងទៅដូចថាហ្នឹងមកពីបកកោទៅនិយាយថាគាត់ថាបាទចូលមើលថាទៅតែអាវិញ្ញាណទៅតាមរបស់សំរបស់យើងបានជាប់មកជ្រាបបានពីចឹងហ្នឹងយើងថាថាមកវាស្អីគេអបិយាបានជួបច្បាស់នោះទេណាបើយើងបានច្បាស់នោះទៅគេត្រូវការមានកិច្ចការចុះលើតែយើងត្រូវអបិយាកាស្អីទៅមកមកមក10ហើយមកបងអើយពីរៀបទៅបងតាអាហាបងទៅមកអូ10ជាងណាគឺការធ្វើថតថ្ងៃយកទៅបានហ្នឹង10ព្រឹកហ្នឹងមកនៅនោះក្តារត្រៀតហ្នឹងតែខ្ញុំឡាយសម្រាប់អើយបងប្អូនកម្លាំងណាមកពុទ្ធសាសនានេះកម្មសាសនាពុទ្ធសាសនាមកណាគឺការទៅបុគ្គលគឺវិន័យហើយនិព្វធមវិន័យមានប្រភពរបស់ផ្សំហើយវិន័យរបស់បរិស័ទបាទធមគឺពីនឹងខាងពុទ្ធសាសនាហើយព្រះអង្គគ្រូនេះរកឃើញនៅក្នុងវិទ្យាដែលតាមនឹងទុកហ្នឹងបាទហើយពុទ្ធសាសនាគឺអ្វីក៏អង្គនេះប្រកបនឹងកម្មដែលយើងតាំងយើងយល់នៅតែពុទ្ធសាសនាគឺមានវិន័យធម៌ហើយបាទហើយយើងយកថាប្រធមគឺផ្សេងវិញថាប្រធមគឺជាជីវិតរបស់យើងរាល់គ្នាណាហើយយើងកាត់ទុកហ្នឹងហើយគាត់ថាប្រធមគឺជារឿងផ្សេងនៅទូរបៀបហ្នឹងថាប្រធមគឺដល់តែបានដល់ហ្នឹងឯងក៏ទៅប្រហែលជាមានបំផុតថាបុណ្យបាបកណាត់បុណ្យចូលមកចូលទេបបាចូលឆ្នាំក៏ចូលទេទោះតែខ្លាំងអាវិជ្ជាមហាលោកបានរកនឹងជួយឲ្យយើងរហូតដល់ដល់ការជាស្រីមកព្រះហើយដែលទោះតែខ្លាំងយកអត់ទៅអបិស័យក៏ជាសំខាន់ផងដែរនឹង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 អ្នកគួរឲ្យមានផលត្រូវតាមពីខាងអានេះក៏ថាពុទ្ធសាសនាក៏បានទេល្អណាស់ពុទ្ធសាសនាអមែនទេចូលបែបយើងកាត់ក្របទៅខាងរបស់ហើយគឺថាអមែនតែខាងសត្វទៅកាត់ធោសាច់ធោចូលមិនស្រាប់មកឯកានេះណាសាសនាគោលគោលណាក៏មានខោចំណាយអត់ពីទីរបស់នេះក៏អស់រីកពីខាងពុទ្ធសាសនាបាទហើយចាំទៅមកវិញហើយមេតាអូខ្ញុំហើយជួបគ្នាក៏បានប្រកាសថាពីកាលអត
ជាហើយបើយើងធ្វើអ្វីក៏ដូចថាធ្វើខុសទៅត្រូវខ្ញុំចាំខ្ញុំខោខាងនោះខ្ញុំថាសាសនាថាពុទ្ធសាសនាទៅជួបតែគ្នាខាងអ្នកឯងមកខាងរបស់ខាងខ្ញុំចាំឯងណៃបានអត់ខ្លួនឯងអត់ជាថាខ្លួនឯងហើយខ្ញុំក៏ថាគឺយើងបងបានរបស់គ្នាបងតាមនៅបាត់ដល់ទៅបាត់ទៅដល់សិនទៅខោខាងរបស់ខាងតោះតាមទៅរៀននេះក៏អស់ថាមកបងអូខេជួយគេខ្ញុំជឿសេចក្ដីណាមកអានេះចង់បាត់ចូលទៅខាងនេះទៅខាងនេះយកបានជួបក្រុមបងឡងថាវាមានប្រូតែជាជួយរបស់ឯងតាមពុកអានេះរបស់ចិត្តទៅអូខេចាបើតាមទៅរបស់តែយើងមកទៅមិនមែននេះថាវាថ្ងៃនៅតែពេលនេះវាទៅដល់វិក្រៅអរគុណដែលបានបើកតេជៈយកជ្រាបណាស់ខាងដូចថាព្រីនរីនាគេនេះផងអាវេដូចខាងនោះអត់ប្រូវនេះបាទតោះបានតែយើងពកថាបានជួបដល់ទួតដល់ពិសេសហើយឆ្នាំដល់អស់យើងបានលៀបយើងណាបើចឹងទៅវាធ្វើឲ្យរវល់ទៅបន្ទុកអរគុណបាទឡើយសូមបែរមុខទៅរកពុទ្ធរូបអស់គ្នាដើម្បីមកស្ដាប់រដ្ឋត្រៃទៅណាសូមអោនកាយចិត្តជម្រុះនៅទស្សៈទាំងណាហើយជាកំផឹងរបស់យើងប្រមាណនេះមិនដូចថាយ៉ាងណាដល់ហ្នឹងឯងបើថាយើងទៅថាអូកំផឹងពុទ្ធកតាហើយអូខេយើងក៏ប្រកាន់ថាកំផឹងពុទ្ធកតាហើយហើយថាគង្គព្រះអង្គយ៉ាងណាដែលជាបងគ្រូរបស់យើងសូមស្វាគមន៍អស់គ្នាបាទកាយវន្តនីកាយវន្តនីកាយវន្តនីនមោតស្សាភិវេតោអរហន្តោសម្មាសម្ពុទ្ធស្សាធម្មោតស្សាភិវេតោអរហន្តោសម្មាសម្ពុទ្ធស្សាធម្មោតស្សាភិវេតោអរហន្តោសម្មាSankhya Nimesha Kare Api
សូមជួយពរសត្វផងដែរបងប្អូនប្រសងអរគុណទេណាដើម្បីសមាទាននៅវិទ្យាសាស្ត្ររិទ្ធិសិល5ទី1គឺយើងបានរកលកាយចិត្តដោយយកគុណព្រះរតនត្រ័យគុណព្រះពុទ្ធគុណព្រះធម៌ក្នុងសំជាទីពឹងជាទីរឹងរបស់យើងហើយនៅសិក្ខាបទ5ទី1មានហាមឲ្យសម្រាប់ជីវិតសត្វទាំងពួងទី2ហាមមិនឲ្យលួចសម្បត្តិនិរតីទី3ហាមមិនឲ្យប្រព្រឹត្តខុសប្រព័ន្ធគុណនិរតីទី4ហាមមិនឲ្យនិយាយកុហកគឺការញុះញង់បំផាច់បំផាច់ពីអំពីអសរសពេចានហើយនេះជាសកម្មភាពទី4របស់មូសាវាទាវេរមនីគឺវាចាត់ការញុះញង់ការកុហកការបំផាច់កម្បាំងការពីសម្ដែងមានអក្សរអង្គជាតិហើយជាសិល5ដល់5អញ្ញមអសិលទី4អញ្ញមសិលទី5ហើយទី5គឺសូរាមរីដែរគឺថាមិនឲ្យផឹកទៅទឹកកបទីណាបាទចូលតាមចិត្តចេតនាដើម្បីទទួលអសិលអគ្នាទាំងអស់Sakmejang bante wiso wiso rakanataya esaranen nasahat pancasila dikambe tutekam bejang bante wiso wiso rakanataya esaranen nasahat pancasila dikambeអាទេយំបេបញ្ញំបន្តេវិសុវិសុរកណកាយៈទេសារណេនសហបញ្ញាសិលានិយតមេអនុគៈហំកត្វាសិលានទេកណោបន្តេนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัมมาทิฏฐิยามิ
្រិតចឹងណាដែលជាកថានឹងការបរិញ្ញាបត្ររបស់ព្រះមហាសង្ឃជាចាស់ព្រះបរិញ្ញានេះគឺក្នុងគំងងសពសាយរំលឹកដល់គុណព្រះពុទ្ធគុណព្រះធម៌និងព្រះសង្ឃនឹងបារមីអ្វីដែលអាចអភិស័យបំពេញជាសម្បត្តិពុទ្ធហើយនឹងផ្លូវអ្វីដែលយើងនាំយើងទៅកាន់សេចក្តីសុខអញ្ចឹងណាបាទហើយយើងសូមចង់ថាស្ដាប់អរគុណលោកជាថារបស់សម្មាសង្ឃដែលនឹងតម្លៃនឹងសូត្រដោយព្រះនាមព្រះអង្គទៅទីនេះកាសវិបត្តិបវិធិហាយសពសម្បត្តិស្ថិតីសពតុសពភ័យសពរោគវិសាយប្រតੰគ្រូចក្រានកលាំងសូកករណាទាំងឡាយចម្រើននៅត្រិត្រិតជិជ្ជពលដើម្បីការពៀវជានៅថាគឺសេចក្តីអន្តរាយសម្រាប់ពីគូដើម្បីយ៉ាងទុកពេញរោគទាំងឡាយឲ្យទៅបាត់ស្គមចុះពីទីតរព្រមបន្តចក្រវេទបានិសុអត្រាកញ្ចនទេវតាសពមសម្បន្តាចក្រវេលសុអត្រាកញ្ចនទេវតាសម្មងមនីរជាសម្បន្តសុគមុខទាំងទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយហើយជួយចូលមកប្រជុំគ្នាក្នុងទីនេះក្នុងស្ដាប់លោកសុធមជាធម៌អាចឲ្យនៅសួនព្រះនិព្វានរបស់ព្រះអង្គព្រះមញ្ញាដែលជាស្ដេចនៃដែលប្រាជ្ញធម្មសវណ្ណកាលោអាយ៉ាងទេពតន្តាធម្មសវណ្ណកាលោអាយ៉ាងទេពតន្តាធម្មសវណ្ណកាលោអាយ៉ាងទេពតន្តាអពិកលោកនេះបោះចម្រើនទាំងឡាយពេលនេះជាពេលគួររកស្ដាប់នៅព្រះធម៌សម្រាប់ចាស់តាត្រីបាទព្រះធម៌តាសាទេវតាអរហតាសម្មាសម្ពុទ្ធសន្តិមោI'm gonna make you mine.
ជើញរបស់លោកពុទ្ធបរិស័ទគ្នាទេណាផ្សាយនៅមេត្តាធម៌ដែលយើងបានកសការរបស់ត្រៃស្វតិសោសំងទៅប្រទីដើម្បីបង្ហាញការចិត្តដល់ចិត្តមេត្តាដល់ស្មោះទេណាតើខ្លួនយើងមេត្តាអស់ប្រមាណដើម្បីជួយសព្វសត្វដែលកំពុងរងទុក្ខដើម្បីឲ្យបានសេចក្តីសុខតាមអំណាចរបស់មេត្តារបស់យើងទាំងអស់គ្នាឧត្តមង្គេណវន្តេអង្គាតមង្គមបរតតមង្គមបានណាបានឃើញផងយោខាលីកោតោសោពុទ្ធោកម្មតុតាមេមង្គមឧត្តមង្គេណវន្តេអង្គាតមង្គមចតុវិជ្ជាវរន្តមេយោខាលីកោតោសោធម្មោកម្មតុតាមេមង្គមตัณหาเกณฑ์วันเอหังสังขังจตุวิโสตัณหาสังเขโยคะลิตาโตสาสังโฆกายโตตังเมมังสมเอาไว้เตียงหลายสกสงบายจะอาคเนียกอมเอาไว้มีโรคเกียบนตะเกียบสายสันทางจูลคำพรั่งพร้อมเป็นสังสัยรันตัวเอาสัตว์ไก่ศาสนาเมียมคอนเทอร์เทียมสัตว์เทียมเมียกาดมาวทางโลกไก่จนประสัยเวียนเวียสนาคอนเรียมสดตัวอาจากศาสนาเปรียตรงเหียมทวันเยิมมิสกอลเน้นไตเตอร์แบมเด็บเปรียมเจียตีสักแสงสาเหียวามบานจากมันเตอร์បាទតបអពីទីតោជាបាទសូមអញ្ជើញលោកប្រធានកងជួនដែលផ្សាយរបស់សភាថាក្នុងរបៀបរៀបរំលងបានចែកមកទេណាបាទសូមអញ្ជើញលោកកងជួនជាបឋមខ្ញុំបករណាសូមក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈដល់សេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់រថេរានិថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពដល់គណៈបញ្ជាការសមាជិកសមាជិកានៃគណៈកម្មាធិការនយោបាយវត្តខេមរៈពុទ្ធការាមទាំងអស់ជាទីគោរពនិងជាទីរាប់អាននិងសូមគោរពដល់សមាជិកសមាជិកាពុទ្ធបរិស័ទវត្តខេមរៈពុទ្ធការាមទាំងអស់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះគឺជាអ្នកខន្តរឹកដ៏ល្អវត្តជាមេគុណដ៏ល្អវត្តវិលោជាពេលវេលាដ៏ល្អផងសុំជាយាមល្អសម្រាប់យើងទាំងអស់គ្នាដែលជាពុទ្ធមេមកជនទាំងបព្វជិតទាំងគ្រហស្ថនៅក្នុងវត្តខេមរៈពុទ្ធការាមយើងនេះតបីបើកទៅសក្ការៈថ្មីនៅទំព័រប្រវត្តិសាស្ត្រថ្មីរបស់វត្តខេមរៈពុទ្ធការាមតែយើងបានបិទទ្វារអស់រយៈពេល10ថ្ងៃកន្លងមកហើយដូច្នេះថ្ងៃនេះគឺជាអ្នកខន្តរឹកដ៏ល្អតើបីសេចក្តីសុខចម្រើនសាមគ្គីភាពហើយឈានទៅរកការអភិវឌ្ឍនិងការអភិរក្សប្រកបដោយបញ្ញាតិគុណករណាតិគុណនិងវិសុទ្ធិគុណរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងឆ្លៀតឱកាសនេះផងដែរក្នុងនាមខ្ញុំបករណាខ្ញុំបាទផ្ទាល់នៅក្នុងនាមគណៈកម្មការនយោបាយទាំងអស់សូមថ្លែងនៅអំណរព្រគុណអំណរគុណដ៏ជ្រាលជ្រៅចំពោះប្រវត្តិមានប្រណិយគុណគុណព្រះអង្គលោកយាយលោកតាពុទ្ធពីបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមនៅក្នុងកម្មវិធី
បើកនៅក្នុងកម្មវិធីសាស្ត្រថ្មីនៃវត្តខេមរៈពុទ្ធិការាមនេះឆ្លៀតឱកាសនេះផងដែរយើងខ្ញុំសូមថ្លែងនៅអំណរគុណដល់គ្រូជ្រៅចំពោះពុទ្ធបរិស័ទទូទៅទាំងពិភពលោកទាំងបព្វជិតទាំងក្រុមហ៊ុនក្នុងបណ្ដាញសង្គមព័ត៌មានលឿនជា Facebook ដែលបានតាមដានយ៉ាងយកចិត្តទុកដាក់និងជួយបញ្ចេញមតិគ្រប់បែបយ៉ាងយើងខ្ញុំបានទទួលយកការពិចារណានិងធ្វើជាបទពិសោធន៍ក្នុងការដោះស្រាយបញ្ហាកន្លងមកក្នុងជំហរសច្ចភាពខ្ញុំបានចាំនៅក្នុងសិភៅស្រីហេតោប្រទេសក្នុងមួយគ្នាដែលថារបស់លោកគ្រូបណ្ឌិតវិរិយបណ្ឌិតបានខាត់ដែលលោកបានបកប្រែជាពីភាសាសំស្ក្រឹតមកភាសាខ្មែរថាសច្ចៈគឺជាទឹកសលទុយជាសច្ចៈគឺជាទឹកសលទុយជាព្រំប្រទល់សលទុយជាសេមាករណាជារណោទាំងអស់នេះគឺជាសេចក្តីតែគណៈកម្មាធិការនយោបាយយើងខ្ញុំបានធ្វើការសម្ដែងដោយតែក្នុងថ្ងៃនេះយើងបានសន្យាថាបတ်ទ្វារក្នុងរយៈពេល10ថ្ងៃហើយបើកនៅថ្ងៃទី28ឥឡូវនេះថ្ងៃទី28ទោះបីថ្ងៃទី28គឺជាថ្ងៃដែលយើងទាំងអស់គ្នាធ្វើការកណ្ដោយយើងនឹងតែបើកថ្ងៃទី28ដែរដើម្បីគោរពពាក្យសច្ចៈទីបញ្ចប់សូមវត្ថុស័ក្តិសិទ្ធិទាំងអស់នៅលើលោកនៅលើទីនេះទាំងប្រមាណពិសេសបារមីវត្តខេមរៈពុទ្ធិការាមតែជាវត្ថុស័ក្តិសិទ្ធិថែរក្សានៅក្នុងវត្តខេមរៈពុទ្ធិការាមនេះសូមផ្ដល់នៅសេចក្តីសុខសុភមង្គលដល់ពុទ្ធបរិស័ទទាំងក្រុមហ៊ុនទាំងប្រសងបាននៅសេចក្តីសុខសេចក្តីចម្រើនជាភ័យយុភាពតទៅទៅសូមអរគុណដោយហង្ខំបងរដ្ឋា
អាណត្តិករណាទឹកដីកម្ពុជាសង្ឃីបានសូមព្រះគុណសេសនាជោជាតិកថាសាសនាទៅជាស្រឡាញ់ជាតិខ្មែរត្រូវតែកាពីខ្មែរសាមគ្គីគ្នាកម្ពុជាបានសូមសូមឲ្យបងប្អូនទាំងអស់បញ្ជាក់ឃ្លាក្រោយតាមខ្ញុំទាំងអស់គ្នាចាំថាតាមខ្ញុំទាំងអស់គ្នាឃ្លាក្រោយមកមកគាត់ក្រោយនេះស្រោមបីខ្នាថាបីដងថាបីដងបីដងសូត្របីដងស្រឡាញ់ជាតិខ្មែរត្រូវតែការពារស្រឡាញ់ជាតិខ្មែរត្រូវតែការពារយើងសាមគ្គីគ្នាកម្ពុជាបានសុខយើងសាមគ្គីគ្នាកម្ពុជាបានសុខស្រឡាញ់ជាតិខ្មែរត្រូវតែការពារស្រឡាញ់ជាតិខ្មែរត្រូវតែការពារខ្មែរសាមគ្គីគ្នាកម្ពុជាបានសុខខ្មែរសាមគ្គីគ្នាកម្ពុជាបានសុខស្រឡាញ់ជាតិខ្មែរត្រូវតែការពារស្រឡាញ់ជាតិខ្មែរត្រូវតែការពារខ្មែរសាមគ្គីគ្នាកម្ពុជាបានសុខខ្មែរសាមគ្គីគ្នាកម្ពុជាបានសុខយានតោពលិយមុនេសាមិនឲ្យធ្វើអាក្រក់គ្រប់បែបយ៉ាងទី2
và bẻ đồng nhôm ở miền thó thà ở vùng bên nam của xã ở đa prong ở thừa bần thì bì thì bấy và bẻ đồng nhôm chẳng mặc nia ở ở prong chật ở bàn xa bò đi sát phô đồng phòng nhôm cha mẹ nát mà bận đồn khay vào thiết thà chọc thừa bám thừa bần thừa chật ở lò tiếng bay này cứ chia ở vạn ở lò bò bò sơ ma sắm phút chia mình chả phải ông thông mô nâu bà tìm bà răng đâu đặt một bọt tiết lò đấy là lẹ báp chỉ vật xa nâu bạc cho họ bày đồ đấy chẳng đánh bay khẳng đào nữa anh còn lại ở dò nghi chuyện đào bình tĩnh lẹ báp chỉ vật xa sang bon chỉ vết rong rương, ôp rong chết chỉ vết sắn tệ phiền, nhục trăm ba nét, thà tam ở khnía, lẹp ba chỉ vết an, lẹp ba chỉ vết an, sang bon chỉ vết rong rương, sang bon chỉ vết rong rương, ôp rong chết chỉ vết sắn tệ phiền, ôp rong chết chỉ vết sắn tệ phiền, tâm bệ đồ dương từ tua nở ổ ba thập bay này hái. Nhưng trâu bằng cát nào thò mùi tiết cứ mê ta chật. Sai mê ta chật đó sọc sát thẳng ôm. Sai ai khôn anh phóng. Sai ai khôn anh ban thị chết hái. Sai đó sọc sát đó tây chết phóng. Ai ban thị chết ban sọc trong rán phóng này. Sai mê ta chật ảm nất đó khỉa. กำจัดเวรียกเจียบาดจงไรกำจัดเวรียกเจียบาดจงไรกำจองกำเปียหนึ่งเคลียทั่วไว้กำจองกำเปียหนึ่งเคลียทั่วไว้รุมรถตกภัยดอยจัดเมตตารุมรถตกภัยดอยจัดเมตตาเยี่ยมเมตตาจัดเยี่ยมสายเมตตาจัดสายมุ่งมาเป็นเพลงเยี่ยมบาดบนจรามะจรามบ่อย một quân này sống lạc luôn lên sống lạc đồn chân sống lạc đòi xa ấy đòi xa khóa mê ta mươi bảo vệ nê chạy chân sâu nhiên dù cho quân bọn tạp chẳng ơ xa mê ta chất hỏi bà nơi riêng rõ thay để đánh xa mê ta chất nê nâng bán tạch cái này sắp đầy chùm ràn xùm ràn cổ luộc cổ lạc cổ luộc mình dô sắp ở cổ bọn này chạy đào chân sẵn không ta nhiên dù cho quân bọn sát nâng bác bệ đô đó thả lại xuống từ tùa nào bốt tàu ba chọc bày dạng đi miền ca mình thua ba ca thua con vừa chết ở xa đi nâng khó nông bệ đô rồi bỏ nhìn nhu cổ rốc đồng hàm chênh chô tiểu học xôm ạ nụ ngô tình ni xa thu xa thu và nên cứ chìa cách bệ chọc một chân át đồng bày rốt đầu cầm một chiếc bôn dương ở bên ít cứ dương đừng về chẳng hạn và kênh vật xong thế nát hôm nay hai cái số tăng chất chơi cái ta rõm làm bay về chẳng hạn và kênh vật xong ai nâng ở tư cơ sol phong bôn chú đập bóng cà rây chôn dương thì ọc nia để lúc bàn chạy tham và khăn bàn lộ lấy hỏi hỏi bàn cho tuôn bôn cơ sol cho mọi người dương thế nát miền rất mát mà thế rốt đấy ok ông về chẳng hạn thì và sau sau từ một bên trong một trong ba thế đấy và niệm bồ tát sa phê cơ việt tao arya tao samma sambon te san niệm bồ tát sa phê cơ việt tao ประกอบมาได้สองน้อยจุฬาณายพอปัตตุกุมมาได้สองน้อยจุฬาณายตรีจังหันปัตตมาตรีจังหันปัตตมาตรีเยื่อยงจังลายนีตรีเยื่อยงจังลายนีประกอบดอยทัวประกอบดอยทัวมาบดอยทัวมาบดอยทัวมาล
ុណទាំងឡាយដល់លោកព្រះតាមានគុណទាំងឡាយមានតានិងបិតាមានមេត្តានិងបិតាគ្រូឧបជាយាចាគ្រូឧបជាយាចារួមទាំងញាតិការទាំង7សន្តានរួមទាំងញាតិការទាំង7សន្តានហើយយើងខ្ញុំបករណាទាំងឡាយហើយយើងខ្ញុំបករណាទាំងឡាយសូមវេនៅចង្ហាន់មិត្តបាទនេះសូមវេនៅចង្ហាន់មិត្តបាទនេះប្រគេនដល់ព្រះសង្ឃប្រគេនដល់ព្រះសង្ឃមានព្រះពុទ្ធរូបស្រង់អង្គជាប្រធានមានព្រះពុទ្ធរូបស្រង់អង្គជាប្រធានសូមលោកអ្នកមានគុណទាំងឡាយសូមលោកអ្នកមានគុណទាំងឡាយមានមេត្តានិងបិតាជាដើមនោះមានមេត្តានិងបិតាជាដើមនោះចូលសង្កលនៅចង្ហាន់មិត្តបាទចូលសង្កលនៅចង្ហាន់មិត្តបាទទាំងឡាយនេះទាំងឡាយនេះថាដូចជារបស់នៃខ្លួនដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោហើយសូមអនុមោទនាយកចោអនុមោទនារួចហើយអនុមោទនារួចហើយសូមឲ្យបានរួចរំដោះសូមឲ្យបានរួចរំដោះចាទុកទោសចាទុកទោសទៅពីវិរិយទាំងពួងពីវិរិយទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនៅសម្បត្តិទាំងឡាយ៣ប្រការនៅសម្បត្តិទាំងឡាយ៣ប្រការគឺសម្បត្តិមនុស្ស១គឺសម្បត្តិមនុស្ស១សម្បត្តិទេវតា១សម្បត្តិទេវតា១សម្បត្តិព្រះនិព្វាន១សម្បត្តិព្រះនិព្វាន១ហើយសំគូដោយសំគូតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់លោកអ្នករបស់លោកអ្នកមានគុណទាំងឡាយនោះចោតមានគុណទាំងឡាយនោះចោអំណាចផ្លានិសង្ឃអំណាចផ្លានិសង្ឃដែលបង្ហូរជូនចប់ទៅដែលបង្ហូរជូនចប់ទៅដាច់ទីអងដាច់ទីអងអរិយ២ដងផងអរិយ២ដងផងអរិយ៣ដងផងអរិយ៣ដងផងបាទបងកេនកេនចង្ហាន់លោកបានជិតបានគេគឺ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 បានគេនឹងខ្ញុំមកលើកទី1ដែរបងប្អូនថ្ងៃនេះគេបើកគេបិទតាប់ណាយហ៎នៅគេបើកហើយសាសាធុសាសាធុបានមុននឹងយ៉ាងខ្លាំងថ្ងៃនេះខ្ញុំសាត់លោកកូនជួយកត់ចាំនឹងវត្តសាខ្ញុំសូមបន្តិចទៀតបាទដោយយល់ឃើញថាសេចក្តីបំណងរបស់គណៈកម្មការមិនបានសម្រេចដោយបំណងគឺបំណងនិមន្តព្រះសង្ឃ2អង្គដែលនៅខាងក្រៅគឺព្រះគុណក្រេនដសាត់ផាតហើយនិងព្រះគុណជាសរុនលោកនិមន្តចូលមកក្នុងវត្តនេះដើម្បីបន្តបើកវត្តនឹងជាតទៅទៀតឥឡូវនេះលោកព្រះគុណម្ចាស់ទាំង2អង្គនោះមិនបាននិមន្តចូលទេលោកបដិសេធមិននិមន្តចូលលោកសុកចិត្តធ្វើព្រះហិកានៅខាងក្រៅជាមួយនឹងពុទ្ធបរិស័ទទាំងអស់ហើយខ្ញុំមិនមែនបានទៅតែនិមន្តថ្ងៃនេះទេគឺបាននឹងយកសម្បត្តិទៅប្រគេនលោកតាំងពីម្សិលមិញថ្ងៃគឺថ្ងៃទី26បាទហើយលោកបានទទួលសម្បត្តិហើយមិញនេះទៀតគឺខ្ញុំទៅនិមន្តលោកទៀតឥឡូវនេះក្នុងនាមខ្ញុំបាទតែជាប្រធាននៃគណៈកម្មការនយោបាយវត្តខេមរៈពុទ្ធការាមសូមសម្រេចចិត្តថាសូមនិមន្តព្រះអង្គ2អង្គគឺមួយអង្គពីវត្តសន្តានាមួយអង្គពីវត្តប្រមោណាវត្តសន្តានាគឺព្រះអង្គសៀងលេងនៅវត្តប្រមោណាគឺព្រះអង្គបេប៊ីពុនលីឥឡូវសូមខ្ញុំណាសូមប្រវណ្ណាទីគុណម្ចាស់និមន្តស្នាក់នៅក្នុងវត្តនេះតែម្ដង
គឺមិនឲ្យត្រឡប់ទៅវិញទេជាបន្តអសន្នសម្រាប់នឹងយើងបាទមិនចឹងយើងអត់មានលោកសម្រាប់គុំនៅក្នុងវត្តយើងបើវត្តអីបើវត្តមានលោកក៏ដែរបាទអញ្ចឹងហើយបាទខ្ញុំធ្វើសេចក្តីសម្រេចជាឯកតោដល់ខ្លួនខ្ញុំផ្ទាល់បាទសូមគុណទទួលដោយសេចក្តីរីករាយដោយករណាគុណណាក្រាអនុមោទនាអរគុណទីណាចំពោះសម្ដែងពរនិងការប្រកាសរបស់លោកប្រធានបាទលោកសូមចែករំលែកកសលផលពតសំស័តរបស់គ្នាដោយយ៉ាងពេញទីណាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូអបជាយាចាគុណមេត្តា7សន្តានជីដូនជីតាព្រោះនៅតែណាលោកម្ចាស់ចៃថាសូមជូនមគ្គផលកុសលកម្មការសូមសុខសាន្តសាន្តដល់ខាងផុតទៅយ៉ាងកែងជាគុណកម្មាកាតាបិង្គរិយាកម្មកាយេនវិជ្ជាចិត្តសាតិកសេសុខតង្កតង្គេសត្តាសញ្ញិណោអន្តយេចសត្តាសញ្ញិណោកតង្បុញ្ញបលំមៃហំសាពេយគិបវន្តតេយេតង្កតង្សុវិតិតង្តិណំបុញ្ញបលំមៃយេយេចតាតណ្ឌជាលោកតេតេយាកន្ធវានិវេតយុសពេលោកកម្មយេសត្តាជីវន្តាហារហេតុកម្មតញ្ញាហោចនានសពេលបន្តរមចេតសាទេបាទដើម្បីយកកិច្ចចប់វិញគឺថាប្រសងនៅតំបន់កូចរបងប្អូននយោបាយសូមលោកកំត្រៃកន្លែងសូមជួបបានមកពេលលោកអង្គមួយគាត់ទេបាទសូមជួបមកតែបងប្អូនតាមបាទនៅណាបងសំនឹងមុនកុញចោជុំវិញអរប្រធានតានេះយើងតាមបាទបងប្អូនទៅណាបាទហើយបងប្អូនណាមានសុភីចូលបរិការក្នុងពិធីនេះសូមសំគឺមានបងគុណរីអូរីពេលតោកាសូមអរគុណអស់ទាំងបងប្អូនស្រាប់អរគុណតាមសុភីបងលោកចង់បរិការតាមទីណាបាទមានសំនេះចូលតាមអរគុណអូខេបាទអបអរសាទរនយោបាយរបស់បងប្អូនទាំងអស់បាទនយោបាយសកលសុខភាពនេះបាទទៅកន្លែងជួបមុននេះទៅកន្លែងបាទនឹងឲ្យនឹងលោរៀងទាំងអស់ចាចាអូកត់ជួយលោយានគេបាទអាចារ្យខ្ញុំមកវត្តវិលោហ្នឹងសាតែវត្តវិលោហ្នឹងអាចារ្យគឺប្រហែលថ្ងៃហ្នឹងមានភាពចម្រុងចម្រើនអញ្ចឹងហើយចាគណៈកម្មការនៅខាងក្រៅក៏បាននិមន្តប្រសងដែរគាត់នៅខាងក្រៅ2អង្គហ្នឹងក៏ចូលដែរហ្នឹងខ្ញុំក៏អត់មានជាអ្នកគ្រប់គ្រងខាងណាដែរខ្ញុំគ្រប់គ្រងខ្មែរតែមួយចាខ្ញុំគ្រប់គ្រងការរួបរួមខ្ញុំគាំទ្រការកសាងវត្តចាមានវត្តធំអញ្ចឹងល្អអនាគតកូនចៅយើងបានមកលេងចាក្នុងនាមខ្ញុំជាក្បែរម្នាក់ខ្ញុំគាំទ្រតែការរួបរួមគាំទ្រសេចក្តីរីករាយរបស់ប្រជាជនដែលយើងមានវត្តធំទៅយើងអាចកសាងវត្តបានពហិយធំអញ្ចឹងហើយនឹងគេថាណែយើងអាចចូលលួចគ្នាទៅយើងកសាងពីព្រោះមានដីថោមកហើយมันពិបាកចាបើថាដីស្រុកនេះឥឡូវវាដីក្រុងវាថ្លៃចាឥឡូវដូចថាវត្តនឹងបានកសាងយូរហើយយើងនិយាយយើងមានសមាធិយើងប្រើបញ្ញាចាអញ្ចឹងល្អអនាគតវត្តនឹងល្អបងប្អូនចាខ្ញុំថតបន្តិចទៀតចាគឺរាប់បាទកញ្ចោពីទៀតទៅ
bông phục. Please stay over there. Yeah, the straight line. No, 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 Thank you.
บ้านน่ะเนาะធ្វើបន់ធ្វើទីនៅវត្តខេមរៈពុទ្ធិការាមនៅវត្តផ្លូវវិឡូគេតែងថាឲ្យនៅផ្លូវវិឡូនៅបងបិចហើយក៏ខ្ញុំប្រណចង់មកប្រាប់បងអូនថាថាគណៈកម្មការខាងក្នុងបាត់បាននៅមុនប្រសងនៅ2អង្គនៅខាងក្រៅចូលដែរក៏មិនចាថ្ងៃនេះគឺថ្ងៃទី10គម្រប់10ថ្ងៃគេតឡាការគេហៅចាគេកាប់ហើយគេឲ្យបិទឥឡូវគេឲ្យចាប់តាមបើធម្មតាវិញចាឲ្យខ្ញុំក៏មិនមានអីទេគ្រាន់តែចង់ជម្រាបថាខ្ញុំកញ្ញាខ្ញុំនាងខ្ញុំចាគ្រាន់តែជាអ្នកចាឧបាសកឧបាសិកាមួយរូបចាចង់ឲ្យបងប្អូនខ្មែរហ្នឹងគ្រប់គ្រងខ្មែរតែមួយចាឲ្យកសាងវត្តទៅមានដីធំចាយើងកសាងវិហារទៀតទៅចាសម្រាប់កូនចៅក្រោយក្រោយបានដើរលេងចាយើងចូលរួមគ្នាទាំងអស់គ្នាទៅចាយើងខោបន្តិចបន្តួចបំរិចចោលចាខ្ញុំអត់មានអីច្រើនទេចាមានតែពាក្យប៉ុណ្ណឹងឯងចាបើខ្មែរតែមួយខ្មែរសប្បាយខ្មែរគ្រីចាហើយណាមួយវត្តក៏អត់មានរឿងអីធំដុំដែរក្រៅតែពីជួយកសាងគ្រាទៅចូលរួមគ្រាទៅចាតែប៉ុណ្ណឹងទេនាងខ្ញុំមកនេះមិនមានន័យថាខ្ញុំខាងគណៈកម្មការឬខ្ញុំនឹងគ្រប់គ្រងគណៈកម្មការទេចាខ្ញុំគ្រាន់ជាញាតិញោមជាអ្នកកាយថាឧបាសកឧបាសិកាម្នាក់តែប៉ុណ្ណឹងចាដូច្នេះខ្ញុំគ្រាន់ជម្រាបឲ្យច្បាស់នៅក្នុងគណៈបេសកខ្ញុំថាខ្ញុំក៏មិនមែនជាអ្នកគ្រប់គ្រងគណៈកម្មការហើយក៏មិនមែនជាអ្នកប្រចាំនឹងបងប្អូននៅខាងក្រៅដែរចាគឺខ្ញុំគ្រប់គ្រងទាំងពីរទាំងក្នុងនិងខាងក្រៅចាគ្រប់គ្រងឲ្យអីចាគ្រប់គ្រងឲ្យចូលរួមទាំងអស់គ្នាចាខ្ញុំមិនបង្ខំគាត់ទេចាលទ្ធិវិជាតបតៃយើងមានសិទ្ធិក្នុងការនិយាយតបាចាអានឹងគឺជាលទ្ធិវិជាតបតៃចាអញ្ចឹងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគ្រប់គ្រងទាំងអស់គ្នាចាគឺគ្រប់គ្រងឲ្យយ៉ាងណាចូលរួមកសាងវត្តទាំងអស់គ្នាទៅចាខ្ញុំបានតែប៉ុណ្្នឹងឯងត្រង់គាត់សម្រាប់ចិត្តយ៉ាងម៉េចជាសិទ្ធិរបស់គាត់ចាសម្រាប់នាងខ្ញុំខ្ញុំគ្រប់គ្រងទាំងសងខាងទាំងក្រៅវត្តកំពុងគាត់អត់ពេញចិត្តនឹងទាំងក្នុងចាខ្ញុំគ្រប់គ្រងទាំងអស់គ្នាចាខ្ញុំក្រោចង់បញ្ជាក់ចង់ក្រោយទេបងប្អូនចាកិច្ចឡើងចាมันកាន់ជើងកាន់ណាក៏มันគ្រប់គ្រងតែមួយក្រុមណាគ្រប់គ្រងទាំងអស់គ្នាចាប៉ុន្តែគ្រប់គ្រងឲ្យចូលកសាងវត្តទាំងអស់គ្នាចាពីព្រោះកិច្ចឡើងតិចទៀតកិច្ចឡើងចាស់មកសុំសិលហើយចាថ្ងៃនេះកិច្ចឡើងគាត់ចាស់សុំសិលគាត់ចូលរួមក្នុងការធ្វើប៉ុនទៅទីនចាអនាគតក៏ជាមិនផុតពីមនុស្សចាស់ចាហើយក៏ជាផុតពីតែគាត់ណាស់ជាផុតតែគាត់មកអង្គនៅក្នុងវិស័យថាជាផុតពីខ្មោចជាយើងអនាគតខ្មោចតែម្ដងចាអញ្ចឹងវាគ្មានអីថាទេទេចាមានអាសនៈដៃគ្រប់គ្នាហ្នឹងចាអញ្ចឹងខ្ញុំងេចឡើងក៏មិនមានអីនិយាយច្រើនដែរចាគឺឥឡូវប្រសងគាត់អានីស្រាក់បងសូលេខ្ញុំរកបងសូលេខទៅសង្ស័យស្រាក់គាត់ក៏ខ្ញុំដឹងគាត់ហុចឲ្យខ្ញុំដឹងខ្លាចតែដាក់ទៅវិញគាត់ទៀតខ្ញុំមកចង់ថតប្រសងគាត់នោះដាក់លើតុកនោះសិនតុកនេះសិនហ្នឹងកុំឲ្យវិញខ្ញុំសុំបញ្ញាកន្លែងនេះបន្តិចទៅមកចាក់ត្រាក់ទៅដាក់តាមបញ្ញាសិនចាននេះគេញាតិញោមគាត់និមន្តប្រសងមកឆាន់ដល់ម៉ោងប្រសងឆាន់ចាហើយមុននឹងខ្ញុំលាបងប្អូនត្រឹមនេះខ្ញុំគ្រាន់ចង់ជម្រាបថាកិច្ចឡើងបញ្ជាក់ទៀតថាគឺមិនបានគ្រប់គ្រងខាងណាទេចាគ្រប់គ្រងផ្នែកទី1ចាគ្រប់គ្រងផ្នែកទី1កសាងវត្តកសាងកន្លែងនេះល្អដីធំបើបានកសាងពហិធម្មទៀតគឺអាណាគូនចៅគឺថាគ្រប់កូនចៅគ្រប់ដាលេងហ្មងនេះដីកថាតែខ្វះតែពហិធម្មទៀតទេចាហ្នឹងគឺសម្រាប់កូនចៅគ្រប់ឲ្យសុបាយអញ្ចឹងនឹងខ្ញុំគ្រប់គ្រងការរួបរួមគ្រប់គ្រងឲ្យចូលរួមទៅក៏ខ្ញុំខ្លាចជានិយាយមកសុំសិលចូលចាអញ្ចឹងគ្រាន់តែជំរាបតែប៉ុណ្្នឹងទេចាយ
dương à na cốt cốt miên luôn lơ bị cơm máu chứ cơm máu ta lơ bị cơm máu ta xa mình miên ấy tên miên ta xa tay tục chuôn con trai thật mình nâng tê xa ai xong mong cô để quật mình cầm trâu xong bạc cái con bạc cái bạc cắn trong ấy cha trong nghịch lắm mà xong mấy bóng ôn châu ruột bàn tràn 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 nè ngày nay ngày ngày tràn tam cặp bát ngày tràn nó miên mình ủ đây kê thơ cả mình tai để xa quật sọc chật trừ ta mà tà lạc cá ba ແລະລະໃຫ້ມັນວ່າຈ້າວັດບົນຊຣານຈ້າມີການຮີຈໍາເລີນໂຕມຸກຈ້າແມ່ນລະກາກໍສ້າງເດແຕ່ໂຕໃຫ້ກົນຈ້າງຂອງເຈົ້າອັບນີ້ໃດທົ່ວມາຈ້າຈ້າຈັ່ງກໍນານີ້ກອດថ្ងៃຈັນທໍານານີ້ສົບເກກະນາថ្ងៃຈັນມີມືໃຕ້ກອດສົບຈັດມາថ្ងៃថ្ងៃປາກ គាត់នឹងដំណើរការឡើងវិញគម្រោងតាមអ្នកដេកការបស់តឡាការចា៎ប៉ុន្តែអ្នកនៅខាងក្រៅគាត់មានប្រសងពីអង្គគាត់ថ្នាក់កម្មការគាត់នឹងមុនមកខាងក្នុងដែរតែគាត់អប់រំមកតែមិនអីទេថ្ងៃហ្នឹងគាត់អត់តាន់មកតែគាត់គង់ដំណើរទេគាត់គង់តែនិមន្តចុះមកខាងក្នុងវត្តទេខាងជឿអញ្ចឹងបងប្អូនបាយកាន់ស្រាប់នេះដាក់លើតុកសុំតោហ្នឹងហ្នឹងខ្ញុំឲ្យ นี่ๆๆเสียเสียตรงเลยจ้ะเคยอรคุณบ่จ้าอรคุณแค่นี้บ้านมาถือบนเวทีนั่งประสงค์ให้ประสงค์โลกมาปีเชิญวัดได้นมนต์มาปีวัดชราได้โอ้ยยิ่งมาหกจมไหนชราน่ะชราใหญ่ๆจ้าจ้าก็ประกาศ ตามออกจ้ามันตันออกจ้านะถ้าส้มถ้าซ่าหม่องลูกยายจ๊ะจ๊ะเนี่ยมิ่งเผลอมาหอบนกปากกายนกปากกายថ្ងៃจันทร์ซ้อนั้นน่ะสิมาหอบมาปิ้ง បងប្អូនអើយទៅមិនអើយតែប្រទេសជាតិយើងរុងរឿងជួយកសាងទឹកដីយើងផងអាណិតញាតិញោមស្រុកខ្មែរណាមើលស្រុកគេចឹងណាសបោយសបោធ្វើមិនអើយខ្មែរយើងរឹងមាំចាខ្ញុំក៏មិនមានអីច្រើនបងប្អូននេះ ចាអូយសំគ្រប់ហើយមកស្រុកគេមើលគាត់ល្អអញអមចាស់ចាស់មិញចាស់ចាស់គាត់ល្អអញមិញចាស់ចាស់អមចាស់ចាស់ដូចខ្ញុំនិយាយ Facebook ឥឡូវមិញក្មេងៗចូលចិត្តគឺចាស់ចាស់គាត់ចូលចិត្តចាសូមជម្រាបបងប្អូនបាទជាបន្តិចទៀតខ្ញុំចង់លេខលោកឡាយទាំងពីរដងពេលព្រឹកនិងពេលយប់ ពីព្រោះពេលវេលានឹងខ្ញុំចង់និយាយរឿងកិច្ចការសំខាន់ច្រើនមែនទែនដូចយប់មិញអញ្ចឹងតែខ្ញុំយប់នេះនឹងមិនថែមចាបងប្អូននៅជាមួយនាងខ្ញុំយូរបងប្អូនស្គាល់ពីកិច្ចឡើងចាខ្ញុំនឹងឲ្យបងប្អូនចាងាយស្រួលខាងងាយស្រួលកន្លឹះគឺខ្ញុំងាយស្រួលបំផុតគឺខ្ញុំពេលខ្លះយើងតាពិបាកពិបាកមកយើងអត់ស្គាល់កន្លឹះចាចាកន្លឹះ អ្វីក៏ដោយມັນមានអីប្រមាណប្រមាណតែនៅពេលដែលគាត់អត់ទាន់យល់តែយើងឲ្យគាត់យល់គឺអត់ប្រមាណមែនទេបងប្អូនចានឹងខ្ញុំមិនមានអីតទៀតទេណាចានឹងខ្ញុំគ្រាន់តែចង់ជម្រាបលាតែប៉ុណ្្នឹងចាំជួបគ្នាល្ងាចនេះចាល្ងាចនេះចាំជម្រាបចាចាល្ងាចនេះយើងជួបគ្នាទៀតហើយចាំអាចជាអាចជា២ថ្ងៃទៀតខ្ញុំចង់ឡាយទាំង២ព្រឹកល្ងាច ចាពីព្រោះខ្ញុំគិតថាចាជាតិសំខាន់ជាងនឹងខ្ញុំជាតិសំខាន់ជាងគ្រួសារខ្ញុំជាតិសំខាន់ជាងសុខភាពខ្ញុំចាអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនខ្មែរជាពិសេសអ្នកស្រុកខ្មែរមិនថាអ្នកមានអ្នកក្រទេសត្វបណ្ណណាទាំងអស់គឺខ្ញុំគោរពទាំងអស់គ្នាចាដើម្បីសុខសេរីភាពទាំងអស់គ្នាចាពីព្រោះអ្នកមានខ្វះអ្នកក្រក៏មិនបានអ្នកក្រខ្វះអ្នកមានក៏មិនបាន អ្នកអត់ចេះខ្វះអ្នកចេះក៏មិនបាន អ្នកអត់អ្នកចេះខ្វះអ្នកអត់ចេះក៏មិនបាន
ចាគឺយើងត្រូវការទាំងអស់គ្នាចាអញ្ចឹងបងប្អូនខ្មែរទាំងអស់គ្នាសុទ្ធតែជាមិត្តរបស់ខ្ញុំចាអញ្ចឹងបានខ្ញុំចង់ប្រាប់ថាចាយើងជាជនជាតិខ្មែរទាំងអស់ត្រូវចាប់ទុកយើងទាំងអស់គ្នាឈាមតែមួយបានត្រូវឈប់បែងចែកឈប់ប្រកាន់ចាគឺខ្មែរតែមួយខ្មែរតែមួយរួមជាតិចាខ្មែរតែមួយខ្មែររួមជាតិតើខ្មែរមិនរួមជាតិយើងប្រទេសអត់មានចាពីព្រោះបើយើងគិតថាអ្នកមានមិនល្អក៏ត្រូវយើងគិតថាអ្នកក្រមិនល្អក៏មិនត្រូវយើងគិតថាអ្នកអត់ចេះដឹងមិនល្អក៏មិនត្រូវយើងគិតថាអ្នកចេះដឹងឬក៏អ្នកអត់ចេះមិនល្អអត់ត្រូវឯងគឺយើងត្រូវការទាំងអស់គ្នាចាអ្នកចេះបង្ហាត់អ្នកអត់ចេះអ្នកក្រទៅជួយអ្នកមានទៅជួយអ្នកក្រអ្នកក្រក៏ត្រូវជួយទៅវិញទៅមកទៅឲ្យម៉ាស៊ីនវារត់ចាសសម្បាស្ថាប័នវារត់ណាចាមានន័យថាប្រព័ន្ធវារត់អញ្ចឹងទាំងអស់គ្នាសុទ្ធតែប៉ឹងទៅប៉ឹងមកចឹងឈប់ប្រកាន់ឈប់ខឹងកសាងទឹកដីចំក្រោយកំបាត់កំឲ្យបាត់ទឹកដីតែបាត់ទឹកដីដូចរាល់ថ្ងៃមានតែវត្តក៏កើតដែរចាទឹកដីបាត់ហើយមានវត្តក៏កើតចឹងចាទាំងវត្តទាំងទឹកដីត្រូវឲ្យត្រូវរក្សាទាំងអស់ចារក្សាទឹកដីរក្សាវត្តរក្សាអ្វីៗទាំងអស់រក្សាជនជាតិខ្មែរបើមានទឹកដីអត់មានខ្មែរផងមានទឹកដីមកពីណាមានបានប្រយោជន៍ទេទឹកដីយួននៅហ្នឹងឈ្មោះទឹកដីខ្មែរតែយួននៅមានន័យមានតម្លៃហ៎មែនទេបងប្អូនអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាជួយចាជួយដូចនាងខ្ញុំអញ្ចឹងចាជួយដូចលោកប្រធានចាំរ៉ាស៊ីជួយដូចតំណាងរាជជួយដូចជាមេឃុំសង្កាត់ទាំងអស់ឲ្យជួយគ្នាដូចពួកគាត់អញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនដឹងហើយមិនបាច់និយាយច្រើនទេទេមែនទេចាំជួបគ្នាវេលាយុគនេះដដែលចាសូមអរគុណច្រើនក៏ខ្ញុំកណាខ្ញុំសូមប្រសិទ្ធពរជ័យនឹងអរគុណដល់បងប្អូនខ្មែរទាំងអស់ចាមានសុខភាពល្អថ្ងៃនេះចានេះខ្ញុំមកដល់វត្តថ្ងៃនេះសូមអនុមោទនាគ្រប់ចាគ្រប់បងប្អូនទាំងអស់គ្រប់ដាច់គុណទាំងអស់ឲ្យស្មើបនស្មើគ្នាទាំងអស់ណាបងប្អូនចាចែកជូនទាំងអស់គ្នាតែម្ដងអរគុណច្រើនជម្រាបលាជម្រាបលា